bạn bằng ấy và tàn chật trong xúa trong bầy buồn đọc nua thành tiết hướng trong chủ mạch năng có con tay tây và liệt lây con tay trẻ anu thai còn an toàn o nhóc cả na trong xua thả khơi mà cha tan tiên và thiên tan bon nhiệt nhôm cốt và bo để sát tầng o màu bị tẹt ngày đi nè tầng cà nè tầng chủ han ai dê plan nó tầng tết sọt tiền nè chẳng nhóc cả na trong xua thả tạo bon cốt thiệp bị sai thế việc thả bị sai nắng ba dương này nó trâu miên của man chừng nói chuyện việc thả bị sai chừng nói nè lắm ở trong tam miên kia của Phật và Sa này không bị sai chừng đi phần đây mà ha thề ra có bật mà ha thề là chừng làm thùng xuân lòi đôi nhiên dùng để hiểu bao nhiêu nồi nhiên dùng để con bữa na và là mưa màu phong bữa can là bữa ai buộc nhom nán và can là bữa kia năng kết lưới số rau còn chẳng nhiên dùng Phật bao sát chẳng lột xua đi đây xua ra bị saiได้เมียนประมาณพอbị saiนั้นบางเราพนมขบวนฉบับโบราณาจารย์ยืนก็โดยเฉพาะศาสนาโลกใจใจเมียนไปโซมาหาไทยเจียสาธุเจียไว้ปนกรตั้งโอ้เจียบานเป๊ะดาเลยแต่ใบประกาศนั้นไอ้พระก็มีสักอย่างนี้เจียไว้เราแต่สู้ยังโยมตึกมันเจ็บมาที่อยากลงตึกมันเจียไว้คลั่งrồi lục chia với ọt sao mới sao chia bằng sao còn lỡ đó là đặt tất với bằng chia với người ta bằng sao với người ta chắc miền bay đi mỗi cái hào ta cốt kia bị sai đi cái hào ta samanya bị sai đi bay cái hào ta ria kia bị sai số mà hà thầy chia nè ở toàn chia đấy samanya bị sai cứ bị phơi mấy đó anh thầy ai miền mộc miền mọt miền nê trai để nè xong rồi sạch cái này samanya bị sai cái phơi mấy buồn nhiều quá anh biết bạn nhiều samanya bị sai bên đây ta cái thưa kia samanya số mà thầy kia samanya hai pan cái phơi là việc mấy cái chẹt đấy còn miền luôn là hai pan cam cuốn sập qua sập rết cầm pi tay ca cầm nói na đấy xong rồi sai cái này pan tê mà thầy là chồng rắn samanya bị sai như này thay dương bị sai trong buộc chôn thầm ở đa miền đa bay đa cừu tôi phải chia chia chaแต่dương chỉ chôn samanya lúc đó chúng ta samanya bị sai như này thay dương đồng công đồng cao trong buộc miền đa bay đa cừu phải chia chia cha để ca đại miền côn trong buộc dương lúc đó chúng ta bon samanya bị sai số mà hai thầy triนั่นมันtriนั่นจะมาตีมวยเชียร์ไว้สาวเตียดเย็ดอยู่ปัญจาเราเจ็ดอัศสาวสอบนะจังจ้องจะมาตีปีนั่นไม่เรียกร้องมาเมื่อต้องมีสักอย่างนี้ตีปีนั้นกีทาไอ้đó nhổจำไหมบอตีปีแกหาวทาเรียเกียปีไซยินโยมแต่สบายกีฬาเราเรียกีเรียคนเรียเกียปีไซได้ยินโยมได้เคยได้บอได้เคยได้บอได้เคยช่วยบ้านได้บอจังเรียเกียปีไซไม่ได้ทายยืนทั่วปีไซจมพวกเรียเกียแต่ลายเราเรียทำไมนั้นแกเอาสมุทรเรียเกียปีไซโซมาหาไทยเรียแต่ถูกเรียจ้าปีไซตีใบนั้นปีไซแต่ไม่ต้องปีไซจะนี่ปีไซตีใบยืนเพิ่มเหมือนยืนโยเพิ่มเหมือนnhữngคนที่ปีไซคือยืนđồng công đồng caoจมพวกแต่พุทธปะเดมาแต่ยืนเติมแต่เพิ่มให้ทำไมนั้นเมียในทางเราเป็นแต่ยืนเพิ่มให้ขวัญแต่ยืนดมหม้อดมเต้ขวัญแต่ยืนดมอัดมาดมกรันแต่ยืนดมđại thì mà đồng thế đó là phê dương vô màu chân tấu dương tầm công tầm cao ở khai tôi chia tập bột chân tấu dương xô là sao côn rồi bao lô chân tấu ai dương vô làm bị côn rồi bao lô chân tấu dương ai mua tha bón bột kia bị sai cơ mà hà thề chia dạ hụt chia mà hà thề chia bán nhiệt liều na chia lên đài nữa ai có tham mà chia tế xua anh lúc thề đâu mà hà thề ta người sống quất cả luôn nè chân nhiệt nhau bột tập bo để saoเมื่อไม่ได้การมันซองปูสัวเกยไอ้บัตรสัวหายตัวเลยแต่สัวไปกูลำต้นเท่านั้นไปกูโตประมาณนะกูจาระกาโตอย่างนี้มันจังนะว่าไอ้จังยังขนาดจัดจะมานั่งกับคนไทยแจ้อนุไทยนำมาฝันนัวจงคอยเตี้ยเคยทำมาจากตามเตียนปัดเทียนตามก้นจากหัวซาก็ไม่ก็แรงใครนอคนเราจะสบายจะยอมกันนะตอนจังเฮียงจะนายนะ
การมองเจียแต่เราเนี่ยไอ้เราปีน่ะโดยจัดเปลี่ยนสองนะให้แต่ก่อนเปิดวันเปียไตตะนึกบานจูนี่จังมาในการทำเปิดวันเปียได้ก็พุทธิมาจ้าพระองค์ตรงตรัสสำได้ละเปิดดวงเย็นดวงตาพุทธบริษัทจองเปิดวันในช่วงนี้ต้องเพลิดทออุ่นเวียนสมัยสัตย์สมัยใส่เล็กสมัยจาเก็บสมัยปัญญาเอาเงินทอวัดช่วงนี้เทียบไอ้ตามจังมาหาแท้แถมจังเหยียดโยมนะแต่เป็นความปรางนะจ้าอนุไทยเคยตะกอดยกจัดตกตักเจียเยี่ยมปรางปลายแต่เหยียดโยมนักตีนี่ตามจัดตามเปลี่ยนเจ้าการเปิดบอลปกเทียบไปใส่เนี่ยเมียนเรานองเกี่ยมปีหน้าไปกามาปักนะไอ้เนี่ยแต่บ้านเมียนประเทศเจ้าหน้าก่อสร้างเราพุทธปะได้มาพุทธรูปปีกันนักติเชิญไปนะตาตรึงตัวบ้านพลาอันนี้ซ่อมอยู่ในได้หรือเนี่ยซ่อมวิสัยจะนี้พันเตบเปิดมหาเทระราชบาลส่วนน้ำมือเมาพอกลุนไอชานายโยมตอนโมบายได้ก็บอลพุทธิพิสัยนักการเมาบีนาบอลพุทธิพิสัยงั้นเหยียดโยมพุทธบริษัทอย่างอ๋อบ่ยืนเรียนรูปพุทธปะได้ไม้ต่างยืนเพื่อบอลพุทธิพิสัยการจังพุทธิบอลรูปพุทธปะได้มานี่การลางตั้งอัมพีปพุทธศักราชก่อนลองตัวให้ปานบุญรอยฉนำคือเป็นในทางนกนงพุทธศตวรรษที่บุญได้นกนงสมัยนู้นเมียนได้ตัวอ้อมชูกันนิสะพอกันนิสะนั้นคือซอยยังนกนงหนกกัวก้อนเถียแรกกันนิสการนั้นคือซอยยังนกกัวก้อนเถียแรกจังโดยซาแต่โลกเมียนแต่ได้เชื่อคลายจงพวกพระพุทธศาสนาหายก็บางคละเพื่อเจียพระพุทธรูปนั้นตั้งปีไงดังเมาจังนั้นยัยอัมพีตามแพทในพระพุทธปฏิมายัยอัมพีบนพุทธิพิสัยบากานาเมียนหายเนาะพระเทระหรือองค์โมเนียกเสนั่นนะลงจองตรงกลางพระพุทธรูปจองเลิกก้นเราพระพุทธรูปนั้นอัมพีก้นเราว่าพระสมมาสัมพุทธปานโลกเวอร์บนพุทธิพิสัยนั้นเนาน้องพุทธศักราชปรามโรยชนำโซมหาไทยเจียบสาธุเจียบประหลัดจำกันหน่อยดิอนุไทยของอาตอนอ้อไอเนียยงจำเต็กก็ไปเจ็บบ้วนสนุนเรียบจับไอประทับผมอันนั้นเดินตายมวยไอ้ประธานมันขอไม่ไปเจ้าเราว่าอย่างนั้นตอนนั้นแจ้งโยมพอการนั้นติดไปก็เหยียดโยมมาตั้งนั่นสังเกตออกใครตอนนั้นก็จังโยมตอนนั้นมันสะสมปีอาหนึ่งซ่อมแต่เหยียดโยมก็คอมเพ้อเนี่ยเป็นพุทธิพิสัยเยอะแต่เมียนพระองค์ให้ตั้งเป็นปฏิมาตอนโตถึงโตแล้วเจนถึงว่าโตถึงโตมาตอนทำมันโตเนี่ยแต่กว่าเราแต่ตัวมันพลังอันนี้ซ่อมอย่างนั้นไหมซ่อมวิสัยจะนี้พันเตมหาเทระดาจำราสูติระยงสูไอสูแล้วก็มาใจใจมันตัวทัวร์อะไรมันก่อนปัญญาโยมประตูถ้าได้กุลเทศนาเวก็มาประตูพระองค์เคล้าประตูพระองค์สวัสดิ์ก็พระองค์สวัสดิ์สำได้เคล้าพระองค์บางสันดานหล่อตึกมุกบ่าวบุญลามวยยังสูลูกเต้าพระองค์จักก่อนยึดโยมพุทธบริษัทถึงออกกาได้บ้านอันดีซ้ำให้ยืมผมไอ้พวกปันในปานเต้ก็ปันใต้ในขนมกับปีพุทธเดการะบพระสมมาสัมพุทธลูกสำได้ทบ้านพลานิซองชรายเกี่ยในกับปากกายึดโยมพุทธบริษัทถึงออกบายยึดโยมคุยเปรียบอังอัมพีมอยึดโยมหนึ่งปานพลานิซองโรโหตลอดดอกกับยึดโยมตลอดดอกกับบายโยมคุยอัมพีสปอนยึดโยมคุยสปอนเต้โรบานพลานิซองโรโหตลอดดอกปรามกับยึดโยมพุทธบริษัทแต่เมาจังพลานิสังในการอัมพีการก่อสร้างพระพุทธรูปนี่คือบางพลานิสังชรายน่ายึดโยมพุทธบริษัทแต่อ้อโดยเมียนปกเลียนเป็นทางได้พระสมมาสัมพุทธการตรงสมัยนู้นโลกเอาเกี่ยวพระโพธิสัตว์เอาไว้โลกเกี่ยวชมวยยึดโยมพุทธบริษัทแต่อ้อโลกเกี่ยวชมวยให้กับบางเพื่อดำนาช่วยให้กับดาวกัดเปรย์ยึดโยมพุทธบริษัทแต่อ้อดาวกัดเปรย์เต้าก็เคยพระพุทธรูปมาอองนั่งเมียนอย่างนั้นก็ว่าบักมาเรียมมวยยึดโยมบักมาเรียมในมวยพระสมมาสัมพุทธในโลกทักเราพระพุทธศาสนาสมัยนั้นโลกก็มีจัดจัดหลาก็บานโยหลงง้อบอกเปรย์หลงง้อนั่งบอกหมอกดักอยู่มวยอย่างไรไอ้ดอกบัตเต้าจำมาเรียมพระสมมาสัมพุทธนั่นแหละให้ก็จัดพาตัวเตี้ยก็ช่วยไอ้เก็บเป้าสัมอาพระสมมาสัมพุทธก็ช่วยไอ้เก็บเยี่ยมอย่างเต้ายึดโยมโดยพลานิสังปันนั่งไอ้ยึดโยมพระโพธิสัตว์สลับปีนังเต้ากับการนำทานสัวให้เศร้าสมบัติเจียจราเลียนชนำเหยียดโยมปดบอลสัตว์แต่ก็
ចុះមកវិញមកកើតជាស្ដេចចាស់ញាតិញោមគ្រប់គ្រងនគរ101ជាចំណុចគ្រប់គ្រងនគរ101ជាចំណុចដល់ថ្ងៃហ្នឹងញាតិញោមនគរ101ហ្នឹងគេអត់ពេញចិត្តគេចង់វាយស្ដាប់ដណ្ដើមយកនគររបស់ព្រះពោធិសត្វសម័យហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដេចដែលព្រះពោធិសត្វធ្វើស្ដេចសម័យហ្នឹងលើឲ្យឈ្មោះថាវត្តតាំងគុលរាជស្ដេចហ្នឹងឈ្មោះថាវត្តតាំងគុលរាជញាតិញោមស្ដេច101ហ្នឹងគេទៅវាយញាតិញោមទៅវាយយកតែអញ្ចឹងតែអាមាត្យហ្នឹងក៏សួរថាព្រះអង្គខ្ញុំព្រះអង្គលើកតបទៅទុកតែសមាសពុទ្ធសម្ដែងថាព្រះពោធិសត្វស្ដេចវត្តតាំងគុលរាជចំណោះហ្នឹងក៏ថាមិនបាច់ទេទុកឲ្យយើងទៅទុកទល់តែម្នាក់ឯងបានទេញាតិញោមពុទ្ធបរិស័ទទាំងអស់សម័យហ្នឹងគ្រាន់តែវត្តតាំងគុលរាជហ្នឹងលើកមករៀមដៃញាតិញោមមករៀមដៃចង្អុលភ្លាមដោយសារផល្លានិសង្ឃដែលធ្វើមករៀមដៃរបស់ព្រះពុទ្ធរូបហ្នឹងណានិយាយពីពពួកសេះពពួកស្អីហ្នឹងខ្លងខ្លាចបាក់ឲ្យទុយរត់ជាប់គ្នាងាប់ទាំងអស់ផងងាប់ទាំងអស់អាមាត្យអីហ្នឹងនៅស្ដល់តែស្ដេចនឹងប្រមាណហ្នឹងក៏លុនតួមកក្រាបថ្វាយបង្គំហើយក៏សូមថាសូមព្រះអង្គកុំធ្វើបាបខ្ញុំអីសូមព្រះអង្គអភ័យទោសឲ្យខ្ញុំព្រះអង្គអីជាដើមហ្នឹងទៅបានស្ដេចវត្តតាំងគុលរាជហ្នឹងណាថាយើងមិនចង់ចងពៀរបស់អ្នកទាំងអស់គ្នាទេចងពៀជាមួយអ្នកទាំងអស់គ្នាទេឲ្យតែអ្នកទាំងអស់គ្នារក្សាសិលហើយនៅជាមួយគ្នាជាសន្តិភាពតរៀងទៅយើងជាស្ដេចវត្តតាំងគុលរាជនេះមិនដេញដោលហើយមិនធ្វើទុកទោសមដេញចំពោះអ្នកទាំងអស់គ្នាទេណែផល្លានិសង្ឃញាតិញោមហើយមានកូនរបស់ស្ដេចអសោកអីជាដើមណាកូឡាណៈនោះណាព្រោះស្ដេចកូឡាណៈនោះគឺមានរូបសម្ផស្សនោះស្អាតណាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បើស្រីឃើញហ្នឹងចង់ទន់ជង្គង់ព្រោះចង់ទន់ជង្គង់ណាមិនធម្មតាណាព្រោះអញ្ចឹងល្អណាស់អញ្ចឹងដោយសារផល្លានិសង្ឃដែលញាតិញោមពុទ្ធបរិស័ទទាំងអស់បានមកធ្វើបុណ្យពុទ្ធជាពិសេសហើយបានជាវនៅពុទ្ធបដិមាព្រមទាំងហែពីព្រឹកហ្នឹងញាតិញោមបង្ហែទាំងព្រះពុទ្ធរូបបង្ហែទាំងបត្រៃបីដកឲ្យផ្សេងទៀតអញ្ចឹងផល្លានិសង្ឃញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងសូមញាតិញោមតាំងចិត្តជ្រះថ្លាហើយថាផល្លានិសង្ឃរបស់ញាតិញោមហ្នឹងមានផល្លានិសង្ឃច្រើនជាអនេកបកាពុំអាចពិពណ៌នាបានសូមមហាថៃជ្រាបមើលមកផងសាធុជ្រាបញោមប៉ុន្តែមិនទាន់អស់ចិត្តនឹងសាច់ធរនៅបន្តិចទៀតបានណាញោមព្រោះថានៅនេះញាតិញោមម្ចាស់តាមទានប្រធានតាមប៉ុនហ្នឹងបានធ្វើទទួលបានអានិសង្ឃណាហើយបើបានច្រើនក៏មិនខ្ចប់ទៅតឯងចែកអាត្មាមហាថៃផងបាទអញ្ចឹងឃើញថាខ្ញុំកណាស្លេះសួរប៉ុណ្ណឹងចោះរឿងពុទ្ធាពិសេសប៉ុន្តែសុំពីសំណួរទៀតខ្លីព្រោះថាឃើញបត្រៃបៃដកនៅពីខាងមុខនេះហើយម្ចាស់ដើមទានប្រធានដើមប៉ុនហ្នឹងគាត់បានដឹងហើយថាមានប្រមាណ7គាត់ដឹងប៉ុន្តែញាតិញោមមកចូលរួមនៅក្នុងកម្មវិធីប៉ុននេះហើយអត់ទាន់បានដឹងអញ្ចឹងពឹងពាក់ពោដល់អនុថែឲ្យអនុថែនឹងជួយប្រែបន្តិចណាត្រង់ពាក្យថា3ដកហ្នឹងប្រែតែម៉េចមានប្រមាណកម្ពីមានប្រមាណបឋមខណ្ឌសូមវិសាចនីផន្តេមហាថេរៈផន្តេមហាថេរៈបបិទ្ធមហាថេរដ៏ចម្រើនបើគម្រាមបានហ្នឹងគេតែគម្រាមហ្នឹងញាតិញោមក៏លោកមានទូជាងអាត្មានៅហ៊ានតែមួយអាត្មានៅនេះទេបងញាតិញោមអាត្មាមិនចង់និយាយរឿងសម្ងាត់ឲ្យស្រាប់ទេបងនៅវត្តខ្លាយអាត្មាណាបងខ្លាយអាត្មាណាបងថ្ងៃនិយាយឡើងលោកអត់ដែរធ្វើអីប្រើអាត្មារហូតក៏ញាតិញោមអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់បត្រៃ3ដកត្រៃនេះវាមាន3ញាតិញោមត្រៃហ្នឹងប្រហែលថា3ញោមមកភាសាបាលីថាឯក1 2 2តេ3តេហ្នឹងគឺត្រៃញាតិញោមត្រៃហ្នឹង3ព្រោះពេកតកៈហ្នឹងប្រែថាកញ្ច្រែងប្រែថាល្អីប្រែថាទូប្រែថាឃ្លាំងអញ្ចឹងបត្រៃ3ដកនេះប្រែថាឃ្លាំងដាក់នៅអីគុណចាដាក់នៅពធទាំង110ក្បាលហ្នឹងនៅអត្ថកថាទាំង49ក្បាលហ្នឹងអញ្ចឹងទាំងអស់ហ្នឹងលោកឲ្យឈ្មោះថាបត្រៃ3ដកសូមមហាថៃជ្រាបបាទធូបជ្រាបហើយឈប់សួរសំណួរកន្លែងឡើងឆាន់ទឹកសិនទៅចោះញោមនឹងឲ្យកើតក្រោយគេចង់ធំជាងគេព្រោះប៉ុនយើងតិចជាងគេមិនទៅចំណាយគេកើតចេះតែខំប្រឹងធ្វើទៅណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទចំណុចនេះគឺសំខាន់ណាស់
បត្រៃ3ដកនេះគឺប្រគុណម្ចាស់បានប្រែហើយបើយើងប្រែមានអត្តន័យខ្លឹមសារច្រើនទៅទៀតហើយចែកជាកម្ពីមាន17កម្ពីគឺមានខាងតែវិន័យហ្នឹងមាន5ហើយសតន3ដកមាន5កម្ពីអភិធម្ម3ដកមាន7កម្ពីសរុបទៅ17កម្ពីប៉ុន្តែពេលវេលាខ្លីបើញាតិញោមចង់ដឹងឲ្យទេរកុលមកសួរមហាថែប៉ុណ្ណោះហើយម្យ៉ាងទៀតបច្ច័យជាធម្មខណ្ឌនៅក្នុងព្រះដែលវិន័យមាន 21000 បឋមខណ្ឌនៅក្នុងព្រះសតនបៃដកមាន 21000 បឋមខណ្ឌនៅក្នុងព្រះអភិធម្មបៃដកមាន 42000 បឋមខណ្ឌសរុបទៅគឺមាន 84000 ព្រះធម្មខណ្ឌបាទអញ្ចឹងហើយបច្ច័យជាសភៅសពថ្ងៃនេះនៅក្នុងព្រះវិន័យបៃដកមាន13ក្បាលនៅក្នុងសតនបៃដកមាន64ក្បាលហើយនៅក្នុងវិអភិធម្មបៃដកមាន33ក្បាលសរុបទៅទាំងជា110ក្បាលបត្រៃបដកញោមចឹងថ្ងៃនេះម្ចាស់តាមទៀនប្រធានតាមបនបានពើបនយកបត្រៃបៃដាក់នៅមកបង្កល់ទុកក្នុងវត្តអ្នកថ្មីសាមគ្គីទៅកើតបាន4ខែកន្លះនេះអាត្មាភាពតំណាងឲ្យប្រសងក្នុងវត្តជាគ្រូចារកាថ្ងៃនេះសូមទៅមហាថែហ្នឹងគឺសូមថ្លែងដំណើរអរគុណយ៉ាងជាជ្រៅចំពោះម្ចាស់តាមទៀនហើយញាតិញោមសិក្សាទៅបើចំហទាំងអស់ញាតិញោមចង់មករៀនសូមខ្ចីអីអាត្មាបើចំហឲ្យរៀនទាំងអស់ក៏នឹងតាមសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទគ្រប់ទិសទាំងអស់ក៏ដល់ពេលវេលាខ្លីមិនអាចសាកសួរទៅទៀតទេក៏បញ្ចប់ពធទេសនាប៉ុណ្ណឹងចោះយោតាមការពិតចង់សួររឿងអានិសង្ឃបន្ថែមទៅទៀតអំពីអ្នកដែលបានកសាងបត្រៃបិដកហើយចង់សាកសួរអំពីបនឆ្លងប៉ុន្តែពេលវេលាមិនណយឲ្យឃើញលោកយាយលោកតាចិត្តតែមើលមហាថែពេលស្មារណាបានតែចប់ណោះគុណចាស់ខ្ញុំកណានឹងត្រឡប់ទៅវិញឥឡូវហើយមិនអីទេញាតិញោមពុទ្ធបរិស័ទនោះស្ដាប់ពធប៉ុណ្ណឹងចោះបើកាលណាសំដែងអស់ថ្ងៃក្រោយញាតិញោមអត់មកកន្លែងនឹងទៀតទេអាត្មាខាតដែរអត់ខាតអីទេវាខាតអត់បានជួបប្រភពញាតិញោមចង់តែជួបញាតិញោមប៉ុណ្ណឹងទេប៉ុណ្ណោះចឹងការសំដែងពធទេសនាជារបៀបបែបបទបច្ឆាវិសច្ចនីរវាងអង្គខ្ញុំប្រគូណាអាភាពទាំងពីរអង្គនេះសន្មតថាបញ្ចប់ពធទេសនាត្រឹមប៉ុណ្ណឹងហើយមុននឹងបញ្ចប់ខ្ញុំកណាអាភាពក៏សូមអធិដ្ឋានក្នុងផ្លូវចិត្តហើយជាពិសេសប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដូចជាម្ចាស់ដើមទានប្រធានដើមបុណ្យក៏សូមឲ្យញាតិញោមប្រគេនពរឬជូនពរដល់ដេញអនុថែកុំឲ្យស័ក្តិមនុស្សខ្លោចឹងគេមិនឲ្យសឹកទេគេទុកឲ្យធ្វើការក្នុងសាសនាអស់មួយជាតិនឹងរហូតទៅទៀតខ្ញុំណោះក៏ហើយម្យ៉ាងទៀតក៏សូមឲ្យប្រគុណម្ចាស់ដែលបាននិមន្តមកគ្រប់វត្តអារាមទាំងអស់ដែលបានគង់នៅខាងក្រោយនេះសូមឲ្យព្រះអង្គមានបច្ចុប្បន្នព្រះប្រសាយឺនយូរហើយក៏សូមឲ្យញោមតាំងចិត្តជាបុណ្យជាកុសលជាអមិសទានជាធម្មទានដែលបានធ្វើនៅក្នុងថ្ងៃនេះគឺជាថ្ងៃនៃអត្តរិទ្ធកំពុងពុះអធិអធម្មដែលញាតិញោមពុទ្ធបរិស័ទបានមកជួបជុំគ្នាក៏សូមតាំងចិត្តឧទ្ទិសអ្នកផលកុសលជូនចំពោះមេត្តាបៃតាបុព្វការីជនញាតិមិត្តសាច់សាលហិតទាំង7សន្តាននៅលោកបានបែកកាយរំលាយខណ្ឌប្រកាន់ប្រាក់លោកមុខហើយនៅទីណាកន្លែងណាក៏សូមមកទទួលយកអត្ថមនុញ្ញផលនៃការឡើងអំពីសទ្ធាជ្រះថ្លាទៅបុណ្យពុទ្ធជាវិសាឆ្លងក៏ផ្នែកបេដកនៅក្នុងឱកាសនេះហើយក៏សូមឲ្យបានកើតក្នុងទីកំពុងពុះជាភ័យយោភាពតរៀងទៅនេះមួយចំណែកទៀតក៏សូមឲ្យម្ចាស់ញាតិញោមពុទ្ធបរិស័ទបច្ចាអធិហានវត្តនាយ៉ាងណាហើយបាននៅព្រះសទ្ធំ10បដិយត្តិមួយមគ្គ4ផល4និព្វានមួយក្នុងអវសានជាតិកំបីអខានណាយងសូមអនុមោទនីអយ៉ាងសង្កេបេនសមតារិពធទេសនាដែលបានសម្ដែងអំពីពាក្យថាបុណ្យពុទ្ធិពិសេសនឹងឆ្លងបត្រៃបិដកនៅក្នុងឱកាសនេះសន្មតតែចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុញាតិញោមតាមពិតអត់ចប់បុណ្យនេះណាតាមពិត
តាមពិតណានៅទៀតអាចឆ្លងទៀតណាអត់លឺពីគុណមានតែការទេប៉ុន្តែអរគុណណាព្រះអង្គអត់ព្រះមេត្តាទៀតឃើញ